ស្រីបងប្អូនទាំងគ្នាមកយកមុនតាញ់ទៅសួរខ្លួនឯងលោកថាកូមកយានីទៅថោកដុល្លារកូមកយានីទៅថោកដុល្លារលោកអត់បានថ្លៃសោះសួរចុះសួរឡើងដល់ពេលនេះឃើញសួរខ្លួនឯងមានកូលក់អត់មានលក់កូលក់ផងដល់ពេលសួរខ្លួនឯងហើយអត់មានកូលក់អញ្ចឹងគេដឹងថាជប់គេត្រូវកូថោកដោយសារយើងអត់មានកូលក់ឯងអញ្ចឹងយើងផ្ដោតសំខាន់ទៅលើការផ្ដល់ចំណី ឲ្យគោបានគ្រប់គ្រាន់សិនអញ្ចឹងថ្ងៃនេះបង្ហាញបងប្អូនតោះគ្នាពីកន្លែងដែលខ្ញុំឈប់ធ្វើស្រែហើយយើងយកដីដែលធ្វើស្រែហ្នឹងយកមកដាំស្មៅឬក៏យើងទុកសម្រាប់ឲ្យស្មៅដុះហើយយើងជ្រោដោយគោស៊ីមែនទេតើបងប្អូនពីមុនប្រហែលជា4-10ឆ្នាំមុនគោថោកមែនទេមិនថោកប៉ុន្តែគឺថោកជានេះច្រើនដងហើយ គោពិបាករៀងពិបាកលក់ដែរកាលនេះហើយមានពេលខ្លះឈ្មួញខ្លះទិញអញ្ចឹងអត់តន់ឲ្យលុយយើងកាលនោះសម័យនោះទិញស្រីខលនិយាយទូរស័ព្ទអីចឹងទៅគេទិញដឹកទៅយួនដឹកទៅអីចឹងណាហើយយើងតាមទីហើយអ្នកខ្លះអាងតែស្គាល់អីចឹងទៅជពាក់យើងបួនដល់ថ្ងៃអីចឹងឥឡូវអត់ទេឥឡូវគ្រាន់តែមកដឹកគោគឺឲ្យលុយពីមុនអត់ទេដឹកគោពេលខ្លះដឹកគោយើងទៅបាត់ហើយអត់តន់ឲ្យលុយក៏មានដែរ ចឹងបើពីមុនពិបាកមែនទែនប៉ុន្តែបងប្អូនឃើញដីទាំងអស់នេះដីកន្លែងនេះកន្លែងសម្រាប់ទុកឲ្យគោស៊ីនេះគឺទំហំវាប្រហែលខ្ទង់ជិត5ហត្ថដីទាំងអស់នេះគឺសុទ្ធតែជាសមិទ្ធផលដែលបានពីការចិញ្ចឹមគោទាំងអស់កាលនោះចិញ្ចឹមគោតិចតួចទេគោ4-5ក្បាលអីចឹងទៅតិចតិចលក់តិចតិចលក់មួយឆ្នាំ2ឆ្នាំចឹងភ្លេចៗខ្លួនអីចឹងទៅលក់3-4ទិញដីមួយកន្លែងអីចឹងទៅ ហើយដល់ពេលលោកទីហោថាត្រូវការទិញកូយុនអីចឹងភ្លេចភ្លេចខ្លួនលក់កូលក់អីទៅទិញកូយុនបានប្រើអីចឹងទៅអត់ត្រូវការទិញស្រែភ្លេចភ្លេចខ្លួនយើងលក់លក់កូហើយទិញស្រែលក់កូទិញដីស្របជាលទ្ធផលទៅភាគច្រើនគឺបានពីកូនេះលក់កូទិញអានេះទិញអានោះលោតដល់ពេលចឹងទៅមើលឃើញថាការចំកូវាបរិវេធថោកមែនប៉ុន្តែវាស៊ីស្មៅ ដល់ពេលចឹងយើងចេះតែប្រឹងប្រែងចិញ្ចឹមបរិចតិចតួចទៅរាល់ថ្ងៃជីវភាពគ្រួសាររបស់ខ្ញុំវាអាចថាវាមិនទៅមុខណាស់ណាប៉ុន្តែក៏វាមិនទៅក្រោយណាស់ណាក៏ដោយសារតែខ្ញុំការចិញ្ចឹមកូននោះដែរបើសិនតែគ្មានការចិញ្ចឹមកូទេម្លេះមិនដឹងត្រូវនៅណាទេយើងអ្នកស្រែអ្នកជាការចឹងឯងចេះតែប្រឹងបន្តទៅហើយពេលខ្លះទៀតខ្ញុំក៏ចេះតែសួរខ្លួនឯងដែរថា ឥឡូវគោយើងថោកហើយសួរថាម៉េចបានថោកដោយសារតែគោនាំចេញនាំចូលមកច្រើនហើយជួគោនាំចូលនឹងមិនបានប្រកួតប្រជែងឈ្នះគោយើងដោយសារតែតម្លៃគេថោកជាងយើងណាជួបើគោគេនាំចូលមកហើយគោគេតម្លៃថោកជាងយើងទៀតខ្ញុំមិនបានយើងនៅក្នុងស្រុកនឹងផលិតមិនបានថ្លៃហើយផលិតបានថោកហើយ យើងអាចថាមិនបានយើងលក់មិនបានចំណេញបើគេនាំចូលមកគេលក់ថោកជាងយើងមិនគេចំណេញអញ្ចឹងគេចូលគិតឡើងអត់ដឹងដែរអញ្ចឹងមានតែខំប្រឹងចិញ្ចឹមទៅខ្លះលោយើងអាចថាចេះតែចិញ្ចឹមទៅខ្លះលោដល់ពេលដែលយើងត្រូវការលក់ត្រូវការអីគោវារឡើងថ្លៃវិញអីចឹងណាចៃម្យ៉ាងបើសិនជាយើងមិនទៅចិញ្ចឹមមិនចិញ្ចឹមគោយើងក៏អត់ដឹងថាត្រូវធ្វើអីពូ យើងជាអ្នកស្រែអ្នកជាការអញ្ចឹងធ្វើអីក៏វាអាចនឹងប្រឈមមុខនឹងខាតប្រឈមមុខនឹងអីសពគ្រប់ហ្នឹងបើយើងទៅធ្វើការនៅថៃធ្វើការនៅអីរៀងដូចខ្ញុំនេះធ្វើការមិនបានប៉ុន្មានថ្ងៃទេ រៀងស្វត្តតាន់ចេះទៅធ្វើការទៅដូចធ្វើការសំណង់អីគេមិនយល់ទេខាតថ្លៃបាយអញ្ចឹងហើយមានតែយើងចំគោត្រេកត្រកខ្លួនឯងទៅហើយម្យ៉ាង ไอ้ท่าบ่มีโกเมดอบมันเพิกบาลีวิรุชีวิบานเท่ายังลุวิบานเท่าเนี่ยแต่ก่อนน่ะท่าบ่ยังลุบานที่เขาทำมวยมาเรียนนี่ยังลุบานไม่ชนะมันเตรมบุญปรามกบาลหรือก็บุญดับกบาลเลยมั้ยยังทำมวยมาเรียนห้าจ้ะบ่ยังลุบานเตรมปรามกบาลเลยไม่ได้ครอนบาลเด็ดอ่ะจังไอ้บันเชตไทยตรอมนะ เออไปได้ไปได้ไอ้นี่คือโกนโกบอกย่อมต้องอ้อมบุญ
ហើយមេយើងចងឲ្យវាស៊ីស្មៅធម្មជាតិខ្លះចងលាមមិនខ្លះណាអាស្មៅជ្រូកនេះភីច្រើនដាក់ទៅឲ្យកូនគោតូចៗនេះអញ្ចឹងនិយាយលេងប៉ុណ្ណឹងបងប្អូនអរគុណច្រើនជម្រាបលា